ជាពូទស្សនាដល់គ្នាមានអារម្មណ៍ថាអត់សូវមានជំនឿចិត្តមកនោះបងព្រោះមានពេលវេលាខ្លីពេកហើយដូចថាកម្មវិធីតម្រូវផ្លែអញ្ចឹងដូចថាមានអារម្មណ៍ថាអត់ត្រូវជឿជាក់លើខ្លួនឯងបានផងពេលវេលាប្រហែលជាខ្លីមែនតែដោយសារតែខ្ញុំព្យាយាមពីអ្នកបង DJ Bull ហ្នឹងប្រហែលជាអាចលេងជាមួយគ្នាបានសូមអរគុណចំពោះពុកម៉ែបងប្អូនទាំងអស់ដែលតែងតែគាំទ្រខ្ញុំបានហើយខ្ញុំបាទមានពាក្យពេចន៍ឲ្យបានសូមផ្ដាំជួយគាំទ្រខ្ញុំបាទផងហើយក៏ដូចជាសិល្បៈដែលក្មេងៗចំនួនក្រោយទាំងអស់គ្នាបងបាទមិនមែនសម្រាប់តែខ្ញុំបាទម្នាក់ទេបាទឲ្យតែអ្នកមានទេពកោសល្យបាទសូមអរគុណទៅនេះខ្ញុំអត់សូវមានសង្ឃឹមណាទេដោយសារតែគេតម្រូវឲ្យខ្ញុំបេក្ខជនប៉ះមួយគ្នាខ្ញុំមានពេលហាត់ខ្លីមែនតើអញ្ចឹងខ្ញុំអត់សូវមានជំនឿចិត្តប្រហែលទេបាទដោយសារតែដឹងព័ត៌មានអញ្ចឹងបាទខ្ញុំអត់សូវមានជំនឿចិត្តព្រោះដោយសារអីខ្ញុំបទចម្រៀងខ្ញុំរ៉េបអញ្ចឹងវាប្រូវាច្រើនអញ្ចឹងតើយើងចាំមកច្បាស់មកបាទសូមអរគុណទៅដល់ទស្សនិកជនដែលពេលខ្ញុំមកច្រៀងទី1ទី2រហូតដល់ទី4ហ្នឹងតែគាត់បានជួយទះដៃតាម Facebook ក៏ដោយ fan នៅក្នុងទាំងអស់ក៏ដោយតែធ្លាប់ជួយផងថោសូមគោរពជំរាបសួរគណៈកម្មការតារាកិត្តិយសបងប្អូនទស្សនិកជនទាំងអស់ដែលទស្សនានៅទីនេះក៏ដូចជានៅតាមគេដ្ឋានអញ្ចឹងពួកខ្ញុំបាទថ្ងៃនេះមានប្រហែលជាកំ pl ែង3ដើម្បីសម្ដែងជូនប៉ុន្តែនៅពេលនេះសូម DJ Bull គេងសិនទៅបាទចាំខ្ញុំផ្លែតបាទជួបជាមួយខ្ញុំបាទរឿងមុនដំបូងគឺរឿងតូចតាចបាទសួស្តីលោកតកែត្រឡប់មកពីធ្វើការវិញសុខសប្បាយដែរទេមានអីសុខសប្បាយធម្មតាទេចុះពេលយើងទៅផ្ទះមានបញ្ហាអីកើតឡើងទេគ្មានបញ្ហាអីធំដុំទេគ្រាន់តែមានរឿងតូចតាចតែប៉ុណ្ណោះរឿងតូចតាចនោះស្អីនិយាយមើលងាប់មកមកត្រង់ជំងឺផ្ដាសាយបាក់សៃនៅរៀលដាល់ទៀតវៃមិនមែនជំងឺផ្ដាសាយបាក់សៃទេទៀតគឺត្រង់មាត់ត្រូវភ្លើងចេះជុំមិនបានឯងធ្វើប្រហែសអោកក្មេងទៅលេងក្បែរនោះគ្មានណាទៅលេងក្បែរនោះទេទៀតគឺវាឆេះតមកពីផ្ទះធំរបស់លោកម្ចាស់ហើយមិនបានឆេះដោយសារតែរលំទៀនបនសពឪពុកលោកបាទពុកយកសុខភាពល្អគាត់មកគ្មានជំងឺអីទៀតគាត់ច្រៀងការ៉ាអូខេមួយថ្ងៃវល់ងាយកាយយើងចេញទៅធ្វើការបិចបាត់គាត់ស្លាប់ដោយសារតែគាត់ខឹងខ្លាំងពេកដែលធ្វើឲ្យស្ទះសរសៃឈាមបេះដូងចុះអាណាគេមកធ្វើឲ្យគាត់ខឹងអាចមិនលើកលែងជីវិតឲ្យវាទេគឺគាត់ខឹងនឹងអ្នកស្រីខ្លាំងពេកដែលហ៊ាននាំសាហាយមកដេកដល់ផ្ទះពេលលោកម្ចាស់មិននៅពុតរឿងតូចតាចអាចលាយអស់ហើយនៅទីជាមួយនឹងការបញ្ចូលសម្លេងបែប4តួគឺអ៊ូខុងខាងចេញបាចេះជីងសានបាទសេះទាំង3ថ្ងៃនេះឯងមានរឿងអីមិនសប្បាយចិត្តមែនទេបានជានាំគ្នាធ្វើមុខដូចផ្ទះបាញ់ដូចនេះលោកគ្រូគណៈសុំធុបទៅចម្លងខហើយព្រោះថាពុកកណាហៅកណាឲ្យទៅជួយធ្វើស្រែនៅព្រៃវែងវិញចំណែកឲ្យជ្រូកកណាយកវិញបាយបានខបឲ្យទៅជួយលក់សាច់ជ្រូកនៅផ្សារអូអាស័យឲ្យពូថាទៅដល់រដូវភ្ជុំបិណ្ឌអ៊ុងខំឯងក៏ឈប់ទៅចម្លងថជាមួយលោកគ្រូដែរតើមែនទេលោកគ្រូអាសុនកណានេះសុំទៅផឹងទៅចុះដោយសារតែកណានេះដាក់ CV ជាប់នៅស៊ុនសัตว์ភ្នំតាម៉ៅផ្នែកឯកទេសបង្កាត់ពូជស្វាប្រាក់ខែសមរម្យគ្រាន់ជាចំកូនជើងមកភ្នំហួតគាត់ណានៅជាមួយលោកគ្រូពិតជាគ្មានអនាគតសោះមានតែការចាក់ចេញទើបជាការប្រសើរសូមលោកគ្រូយកយល់ផងទៅចុះបាទពួកឯងគិតដូចនេះទៅហើយលោកគ្រូក៏មិនហ៊ានហាមឃាត់ពួកឯងដែរតែលោកគ្រូចាំអេតពួកឯងចូល Facebook លោកគ្រូអស់សិនគ្រាន់បានshareរូបខ្ជូតគ្នាខ្លះណាឯងកុំភ្លេច confirm លោកគ្រូផងកណាលោកគ្រូមកចាក់កណាលាសិនហើយណែឯងដែរស្រួលណាស់ប្រយ័ត្នជន់លីមួកកណាអរគុណឲ្យលោកគ្រូកុំរសាកុំអីអត់ប្រាប់សោះនៅមានតង់ទៀតបែបរឿងកម្ពុជាអ្នកសុំទានបែបខ្ញុំសុំសម្ដែងប្រហែលតួនឹងត្មងលោកម្ចាស់អ្នកប្រុសចិត្តតែសេស្អស្អាតហើយពុតមើលពុកអើយគ្រួសារសួយឆារបស់យើងតក់ពីចិត្តសោយនេះធ្វើជាស្ដេចរហូតដល់កូនចៅចំនួនក្រោយគ្មាននរណាម្នាក់ចិត្តសេអសតែចំណាយកូនប្រុសខ្ញុំអាចឋានចៅប្រុសពុកគេចិត្តសេស្អស្អាតហើយពុកនេះមិនមែនជារឿងធម្មតាទេថ្ងៃនេះចិត្តសេស្អស្អាតថ្ងៃក្រោយប្រកាសជាជោគជ័យជាមិនខាននោះទេឆាដល់បើនេះភ្លាមអង្គុយចុះមកនិយាយតបទៅដល់កូនគឺជាកូនបំផ្លាញទ្រព្យសម្បត្តិម្នាក់ដល់ល្បីឈ្មោះទ្រព្យសម្បត្តិរបស់ពុកគ្មាននឹងសល់ប្រមាណនោះទេសូម្បីតែសូន14ឲ្យពុកតិចកូនឯងយកទៅបញ្ចាំចូលក្លឹបលក់គ្មានសល់ដែរនិយាយអក្រក់ស្ដាប់មួយថ្ងៃក្រោយបើពុកងាប់ទៅអ្វីកូនត្រូវទីពឹងទៅលើខ្លួនឯងហើយចូលកន្លងមកខ្ញុំពឹងតែខ្លួនឯងតើអាតាមយកមកឲ្យខ្ញុំភ្លាមមកអាចឆាតកូនចូលទៅដល់ខ្ញុំទៅក្រៅថ្ងៃកំណត់អាយុប្រហែលអាយុ25លាសិនហើយដែរអាចថាដល់ថ្ងៃកំណត់កូនត្រូវសិតឲ្យបានស្អាតបានបន្តិចទៅកូនធ្វើនេះដូចជាអ្នកសុំទានចឹងអ្នកសុំទានហឺហាប៉ុណ្ណេះសុកចិត្តបាន
លោកម្ចាស់លោកម្ចាស់ថ្ងៃនេះបិចបានជាសบายចិត្តម្លេះថ្ងៃនេះជាថ្ងៃកំណើតរបស់ខ្ញុំមើលជួយរកសីណាស្អាតស្អាតប្រហែលបងតោមកអង្គុយកំណោយើងផងបានទេណាទុកចិត្តលោកម្ចាស់ខ្ញុំដាក់សុំទៀនបែកបាក់គ្រួសារខ្លួនក៏ចាស់ជរាលុយកាក់ក៏គៀនទ្រព្យសម្បត្តិក៏គៀនសូមលោកម្ចាស់បេតាដាក់ទៀនឲ្យខ្ញុំផងណែតែពេលសុំទៀនចងាយយកមកសុំទៀនឯងទៅនៅទៅហ្នឹងឯងចង់ងាប់អីមែនណែឈប់សិនអ្នកសុំទៀនក៏ជាមនុស្សដែរឆាប់ឲ្យរង្វាន់គាត់ភ្លាមណាមិនត្រឹមតែប៉ុណ្្នឹងឯងបើចង់គាត់ស៊ីផឹកសបាយដេកនៅផ្ទះស្រីបនក៏ខ្ញុំចំណាយដែរយ៉ាងម៉េចមិនសុខចិត្តទេបត់សុខចិត្តដល់ទៅហើយនេះឯងចឹងមកខ្ញុំសบายចិត្តម្ដងនេះបានលោកចាយជាកំចាត់ចោលព្រៃព្រះរាជាប្រកាសជាប្រទានរង្វាន់ដល់លោកហើយបាយចឹងសូមព្រះអង្គម្ចាស់ជួយទូព្រះរាជាឲ្យទូបង្គោលផលទៅចុះសុំទោសផងលោកចាយថ្ងៃនេះយើងមិនបានកំដរលោកនោះទេដោយសារតែយើងមានការណាត់ជួបមិត្តស្រីរបស់យើងនៅ Dreamland ផងណាបាយចឹងសូមព្រះអង្គម្ចាស់យើងទៅចុះទូបង្គោលប្រធានថាផលអត់ទេសួស្ដីលបងចៅសួស្ដីលបងហ្វេខ្ញុំល្បីថាលបងចៅឯងនេះបកកែទាំងវិជាគុណនិងអក្សរសាស្ត្រមែនទេលបងលបងហ្វេដូចជាសរសើរពេកមិនត្រឹមតែប៉ុណ្្នឹងថ្ងៃមុនខ្ញុំល្បីថាលបងឯងលួចមន់គេអ្នកភូមិវាយចិត្តងាប់ទេផងលបងហ្វេពិតជាកែតែរឿងអ្នកដទៃច្រើនដល់ហើយស្ដីរបស់លបងឯងដូចជាតាក់ទាញកណ្ដាប់ដៃរបស់ខ្ញុំដល់ហើយអរគុណឯងលបងខ្ញុំលាសិនហើយអត់ឆាតគោត្រឡប់មកវិញហើយបាទពុកខ្ញុំសម្រេចចិត្តដាក់ពាក្យប្រឡងធ្វើជាមន្ត្រីរាជការអត់ឆាតពុករងចាប់ទៅ3នេះ25ឆ្នាំហើយដើម្បីគ្រួសាររបស់យើងយល់ច្រឡំហីមិនមែនដើម្បីគ្រួសារដើម្បីស្រីស្រីដូចជាដាស្រីនៅក្នុងណាទីហុងឈ្មោះយូសៀងស្រីបតមានបញ្ហាអីស្រីបតអាចធ្វើកិច្ចការអ្វីដែលគេធ្វើមិនបានពុកពេញចិត្តខ្លាំងណាស់ពួកឯងរកផ្ទះទៅរៀនទៅនេះភ្លាមដែរឲ្យលោកធ្វើការឲ្យស្រួលបួលប្រយ័ត្នបាក់បាយទ្រាំច្បាប់យកឯងមានប្រាក់សងយើងទេលោកម្ចាស់ដើមឈើទាំងអស់នេះក៏ទៅរាជធានីដែរមែនបាយមកគាត់ទៅរាជធានីដល់រាជធានីបាត់ផ្លែជួយដល់ស៊ីលោកម្ចាស់រាជធានី10គីឡូងាប់អីចឹងសួស្ដីពុកសួស្ដីអាឆាតពុកឯងចំណេញចិត្តរើផ្ទះទៅរាជធានីមែនតើហើយបែរហើយមិនកុំព្រមទុកខោលីអូឲ្យខ្ញុំសោកមួយផងរបស់កូនឯងដូចជារបស់ពុកតាមានថ្ងៃណាមួយវាប្រកាសជាធំជាងបាប់ហើយអញ្ចឹងអាណាតមេដៃជួយបាក់ឯងផងអញទៅហើយបាទចប់ប៉ុណ្ណឹង